គណៈកម្មាធិការជាតិខេមសុកបានបានកិច្ចប្រជុំពិសេសនាព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2022ជាមួយនឹងសហព័ន្ធកីឡាជនពិការអាស៊ាននាព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2022នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាដឹកនាំដោយអេដមវត្តចម្រើនអគ្គលេខាធិការខេមសុកក្រោយទទួលបានការអនុញ្ញាតរបស់ព្រះពុទ្ធព្រះអេដមបណ្ឌិតថោងខុនអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិខេមសុក នឹងជាគណៈកម្មការរៀបចំការប្រកួតកីឡា SEA Games និង ASEAN Para Games ឆ្នាំ2023ឯដមវត្តចំរើនបានមានប្រសាសន៍ថាដើម្បីเตรียมរៀបចំការប្រកួតកីឡា ASEAN Para Games លើកទី12ឆ្នាំ2023ក្រោយបញ្ចប់ SEA Games លើកទី32នាឆ្នាំ2023ឲ្យកាន់តែជំរុញបន្តទៀតគឺខេមសុកនិងសហព័ន្ធកីឡាជនពិការ ASEAN បានពភាក្សាគ្នានឹងបានផ្តល់ជាមតិយោបល់យ៉ាងលំអិតដោយឲ្យគណៈកម្មការជំនាញនីមួយៗនៃខេមសុកទទួលខុសត្រូវឲ្យបានຫມត់ចត់ លើការเตรียมតើទួលបដិសន្តារកិច្ចការរៀបចំប្រជុំការរៀបចំក្រុមសាការបនស៊ីគ្នារវាងគណៈកម្មការជំនាញនានាក្នុងនាមជាម្ចាស់ផ្ទះកម្ពុជាជាមួយនឹងគណៈកម្មការជំនាញនៅសហព័ន្ធកេឡាជុនពីការអាស៊ានអែដាមអគ្គលេខាធិការបានសង្កត់ធ្ងន់ថា កិច្ចប្រជុំនេះមានសារៈសំខាន់ណាស់ដែលជាកិច្ចប្រជុំមួយចុងក្រោយក្នុងការជជែកគ្នាឲ្យច្បាស់លាស់និងបានចោះអនុសាសនាយកយល់គ្នាមួយស្ដីពីការតធូកត្រូវក្នុងការបែងចែកទូនាទីភិរកិច្ចលើកិច្ចការមួយចំនួនដើម្បីរួមគ្នាក្នុងគោលដៅតែមួយជោគជ័យតែមួយនៃព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ជាប្រវត្តិសាស្ត្រដ៏មោងរបស់ព្រះរាជាណាចក្រកម្ពុជា គូបញ្ជាក់ថាគណៈកម្មការជាតិខេមសុកនិងខេមម៉ាកុកកាន់តែមានយុទ្ធ២មួយថ្ងៃទៅមួយថ្ងៃដើម្បីដាក់ផែនការការងារដ៏ជាក់លាក់២មួយជំហានទៅមួយជំហានក្នុងពេលដំណើរគ្នាទាំងដំណើរការត្រៀមស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ឲ្យទទួលបានជោគជ័យ